ฝ่ายบังคมได้ปลดได้ทอนางได้ซังทรงจุดได้สู้ดอกบองโอนจนรวมที่สามนี่คือเจียกาสายอัมพีรถทอมนุ้นហើយជាការជូនដំណឹងទៅបងប្អូនជនរួមភាសាអឺអញ្ចឹងកັບផ្សាយនេះគឺជាការផ្សាយជូនដំណឹងអំពីរដ្ឋធម្មនុញ្ញដែលអឺ ជូនដល់យើងអត់ផ្សាយចាជាការផ្សាយជូនដំណឹងថាពួកខ្ញុំមិនបានផ្សាយផ្ទាល់ទេនៅក្នុងថ្ងៃនេះអំពីរដ្ឋធម្មនុញ្ញតែសប្ដងគឺពួកយើងធ្វើការផ្សាយរៀងរាល់ម៉ោង12កន្លះរហូតដល់ម៉ោង1កន្លះដែលធ្វើការបកស្រាយអំពីខ្លឹមសារនៃរដ្ឋធម្មនុញ្ញចាជំរាបសួរបងសារួនជំរាបសួរបងប្អូនជំរាបភាសាបញ្ជាក់ដែរថាបងប្អូនជំនាន់ភាសាណាដែលចង់ឲ្យមានវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23 1991គឺអាចទំនាក់ទំនងមកបានដើម្បីរៀបចំគ្រប់ខេត្តក្រុងនិងទៅដល់ភូមិទៅដល់ស្រុកដែរគឺទំនាក់ទំនងតាមលេខទូរស័ព្ទដែលមានក្បាល085 086 095 097លេខ8 23 10 91ចា៎ទៅបងប្អូនពួកយើងមិនបានផ្សាយទេបងស្រួនពួកខ្ញុំគាត់ណាជូនដំណឹងព្រោះនៅតាមផ្លូវហើយអត់បានយកដល់កាមេរ៉ាមកចឹងដាក់ដៃមិនអាចបានយូរទេអាចបាន4 5នាទីណាប្របាក់កន្លែងឈប់ផ្សាយនៅទីនេះពួកយើងអត់អាចដាក់ក៏គួយឈោដៃមួយចំហៀងកើតទេចឹងអ្វីដែលខ្ញុំចង់ចែករំលែកជាកណ្ដឹងខ្លីទេដើម្បីកុំឲ្យការផ្សាយជូនដំណឹងនេះគឺវាខាតប្រយោជន៍បងប្អូនជំនុំភាសានៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបងប្អូនត្រូវចាំបែបនេះទី1គឺរដ្ឋធម្មនុញ្ញដែលយើងកំពុងមានបើទោះបីជាមានការកែប្រែ10ដងហើយក៏ដោយចោះក៏ប៉ុន្តែនៅមានធាតុសំខាន់ជាច្រើនផ្សេងទៀតដែលមិនទាន់ត្រូវបានរំលាយអញ្ចឹងសូមបងប្អូនជំនុំភាសាដាក់នៅសតិស្មារតីឲ្យបងប្អូនខ្លួនឯងហ្នឹងគឺចេះពិចារណាថាបើកាលណាទ្រព្យខ្មែរកំពុងមានយើងមិនចេះថែទេគឺទ្រព្យនេះនឹងត្រូវបានគេលួចយករហូតដល់អស់គេកែរដ្ឋធម្មនុញ្ញចេញពីរដ្ឋធម្មនុញ្ញដ៏ល្អកែវិសោធនកម្មរហូតដល់កើតធម្មនុញ្ញបន្ថែមហើយខ្មែរដោយពួកយើងនេះពិតជាមិនដឹងថាការធ្វើឲ្យមានធម្មនុញ្ញបន្ថែមនេះគឺធ្វើឲ្យជាតិខ្មែរវិនិច្ឆ័យទេធម្មនុញ្ញបន្ថែមដែលបានបង្កើតឡើងគឺការដែលបោះឆ្នោតជាកញ្ចប់ដែលធ្វើឲ្យទឹកដីខ្មែរនឹងបាត់បង់ធ្វើឲ្យអំពើពុករលួយនីតិរដ្ឋភាពអំពើផ្ដាច់ការកុម្មុយនីសវាកើតឡើងដោយស្វ័យប្រវត្តិនេះគឺជាឱកាសដែលជនក្បត់ជាតិទាំងឡាយគេព្យាយាមបំផ្លាញវាបំផ្លាញនៅច្បាប់កម្ពុជារបស់ជាតិអញ្ចឹងហើយបានជាការដែលមេដឹកនាំមន្ត្រីមួយចំនួនដែលដឹកនាំតាមបែបផ្ដាច់ការកុម្មុយនីសគឺគេអាចធ្វើអ្វីតាមអំពើចិត្តគេបានខ្មែរមិនយកកិច្ចព្រមព្រៀងប៉ារីសទៅប្រើហើយខ្មែរមានរដ្ឋធម្មនុញ្ញឲ្យមិនការពារទៀតនេះហើយគឺជាឱកាសដែលពួកគេត្រូវតែបំផ្លាញខ្មែរអញ្ចឹងបងប្អូនការដែលបងប្អូនរៀនរដ្ឋធម្មនុញ្ញនេះគឺជួយជាតិបានដោយយ៉ាងហោចណាស់បងប្អូនអាចបង្កើតបានផល3យ៉ាងផលទី1គឺជនរួមភាសាខ្លួនឯងលែងវង្វេងស្គាល់ជាតិមានតែភូមិស្គាល់អំណាចខ្លួនឯងដឹងថាអំណាចបែបណាគួរប្រើអំណាចបែបណាមិនគួរប្រើដឹងថាចូលរួមការពារជាតិដោយរបៀបណាការចូលរួមសកម្មភាពណាដែលមិនគួរចូលរួមនេះហើយគឺជាឱកាស2ការដែលបងប្អូនចេះរដ្ឋធម្មនុញ្ញនេះគឺមិនត្រឹមតែត្រឹមការពារខ្លួនឯងទេប៉ុន្តែចូលរួមការពារជាតិដែលធ្វើឲ្យបងប្អូនអាចតស៊ូមតិអាចធ្វើការជជែកវែកញែកជាមួយមន្ត្រីភូមិឃុំមន្ត្រីខេត្តដោយភាពស្មោះត្រង់ដោយសច្ចធម៌ដោយគុណធម៌គឺដោយសន្តិវិធីដោយនីតិវិធីអញ្ចឹងការដែលបងប្អូនចេះច្បាប់នេះគឺបងប្អូននឹងទាមទារមកវិញនៅមន្ត្រីមេដឹកនាំដែលស្នេហាជាតិមន្ត្រីនិងមេដឹកនាំដែលស្រឡាញ់ជាតិហើយអ្នកក៏បានចូលរួមពង្រឹងនីតិរដ្ឋយ៉ាងប្រសើរ3ការដែលបងប្អូនយករដ្ឋធម្មនុញ្ញទៅប្រើនេះគឺជាចំណែកមួយដែលអាចធ្វើឲ្យបងប្អូនជនរួមភាសាคล้ายទៅជាបុគ្គលដែលជាចំណែកមួយរបស់ជាតិក្នុងការបង្កើតនៅអនាគតនៃប្រទេសដែលពលរដ្ឋខ្មែរចង់បានដែលពូជសាសន៍ខ្មែរដែលអាចរស់នៅបានគឺការដែលបងប្អូនយករដ្ឋធម្មនុញ្ញទៅប្រើនេះហើយដែលគឺជាការបញ្ចប់នៅរបបផ្ដាច់ការកុម្មុយនីសសហរដ្ឋភូមិបញ្ចប់នឹងធានាមិនឲ្យវិលត្រឡប់វិញនៅរបបអាយ៉ងបរទេសអាយ៉ងដែលបំផ្លាញពូជខ្មែរបងប្អូននេះគឺជាវីដេអូជូនដំណឹងដោយសារតែពួកខ្ញុំអត់បានយកសម្ភារៈមួយចំនួនមកអញ្ចឹងមិនអាចកាន់បែបនេះកាន់ផ្លាស់ដៃចុះផ្លាស់ដៃឡើងទេសុខចិត្តពួកយើងសម្រាប់
សរសេរអត្ថបទវិញពួកខ្ញុំនៅតែដូចតែផ្សាយដដែលទេបើទោះបីជាពួកខ្ញុំមិនបានធ្វើឲ្យចាប់ចុងចាប់ដើមទេបងយើងនេះណាប៉ុន្តែនេះគឺជាចំណែកសភាអាចនៅមានកម្លាំងដៃប្រមាណមិនរួយបន្តទៀតចុះបងគាត់នឹងចង់ចែករំលែកនៅកន្លែងហ្នឹងហើយសភាអាចជួយចែករំលែកនៅចំណែកមួយទៀតដែលនេះជាវីដេអូជូនដំណឹងប៉ុន្តែអត់ឲ្យខាតប្រយោជន៍វីដេអូទេធម្មតាជូនដំណឹងក៏ដោយក៏មិនឲ្យខាតប្រយោជន៍វីដេអូដែរណាបងលងមុនធេងបងធីតាអ្វីដែលខ្ញុំសូមឲ្យសូហ្វីជួយស្រាយចិត្តរបស់បងប្អូននោះថាតើយើងអាចជំនះនៅបញ្ហានានាដោយប្រើច្បាប់ដើម្បីការពារជាតិហើយនឹងយើងជំនះនៅបញ្ហានានាក្នុងសង្គមដែលយើងចង់ផ្លាស់ប្ដូរសង្គមមួយដោយប្រើនៅហិង្សាទាំងឡាយពេលដែលយើងឃើញមន្ត្រីក្បត់ជាតិមន្ត្រីពុករលួយលក់ជាតិបំផ្លាញជាតិបិសាចក្អីបិសាចបាក់ពួកតើពួកយើងគួរតែប្រើប្រាស់នៅកាយវិការចិត្តបែបណាសូមជឿនៅពេលដែលយើងចង់បញ្ចប់នៅមន្ត្រីនិងមេដឹកនាំនយោបាយដែលមានលក្ខណៈជាប្រជាពិធដ្ឋបិសាចឬក៏មានចរិតលក្ខណៈមាននេះនោះរឿងដែលពួកយើងត្រូវធ្វើសំខាន់គឺការប្រើប្រាស់នៅយន្តការច្បាប់ពីព្រោះច្បាប់គឺធ្វើឲ្យពួកគេភ័យខ្លាចមានន័យថាប្រភេទមេដឹកនាំឬក៏មន្ត្រីដែលមានចរិតជាបិសាចគឺខ្លាចច្បាប់មេដឹកនាំមាននេះពួកគេនឹងបញ្ចប់នៅចរិតលក្ខណៈពួកគេមិនអាចមាននេះឲ្យបំផ្លាញជាតិបានគឺដោយសារតែច្បាប់អញ្ចឹងទីមួយយើងត្រូវធ្វើជាពលរដ្ឋដែលរៀននៅច្បាប់ដែលអាចថែរក្សាការពារខ្មែរឲ្យមានឯករាជ្យបូរណភាពទឹកដីនិងអព្យាក្រឹតភាពទីពីរយើងរៀនច្បាប់គឺច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាដែលជាច្បាប់មេក្នុងការបង្កើតបានច្បាប់តូចនានាតូចផ្សេងអញ្ចឹងទីមួយគឺចង់តបជាមួយនឹងជនផ្ដាច់ការគឺយើងប្រើច្បាប់ចាស់គឺជនផ្ដាច់ការមន្ត្រីនិងមេដឹកនាំអាក្រក់គឺយើងប្រើប្រាស់ច្បាប់ទីពីរគឺយើងចង់ទប់ទល់គឺយើងប្រើប្រាស់នៅអក្សរនិងភាសាព្រោះពួកគេគឺមានបំណងធ្វើឲ្យយើងយកអក្សរនិងភាសាខ្មែរជាប្រមាថគ្នាកំទេចគ្នាដើម្បីឲ្យគេអាចចាប់កំហុសយើងរោគផុសតាំងដើម្បីយកយើងដាក់គុកដាក់ច្រវាក់អញ្ចឹងយើងត្រូវប្រើប្រាស់អក្សរនិងភាសាឲ្យបានមានសិលធម៌ដោយប្រើប្រាស់បញ្ញានិងពិសេសគឺអក្សរភាសានៅក្នុងច្បាប់ទី3គឺយើងត្រូវធ្វើជាពលរដ្ឋដែលចេះប្រមូលផុសតាំងសាក់សីនានាចេះចងក្រងនៅឯកសារនានាព្រោះយើងចង់កំចាត់ឬក៏បំបត្តិពួកគេដែលជាប្រភេទបិសាចឬក៏ពួកគេមិនអនុវត្តតាមច្បាប់ចឹងយើងត្រូវតែមានផុសតាំងយើងត្រូវតែចេះបណ្ដាក់គ្នាចងក្រងនៅឯកសារផុសតាំងសាក់សីនានាតាមដែលយើងអាចធ្វើទៅបានហើយបងប្អូនរកបានណាដែលជាអ្នកមិត្តជិតស្និទ្ធដែលអាចជួយថែរក្សានៅផុសតាំងឯកសារទាំងអស់នឹងទៀតចែករំលែកទៅ2ឬក៏3អ្នកទៀតយើងអស់ឯកសារមួយប៉ុន្តែយើងនៅមាន2ឬក៏3ទៀតចុងក្រោយដែលខ្ញុំគិតថាជាចំណែកដែលល្អនៅក្នុងការធ្វើគឺការដែលអនុវត្តនៅការប្រើប្រាស់សិលសមាធិបញ្ញាការមិនវិនិច្ឆ័យពីព្រោះចង់ទប់ទល់ជាមួយនឹងជនអាក្រក់មិនមែនយើងយកអសិលធម៌ទៅទប់ទល់ជាមួយគេកើតទេព្រោះពួកគេសាហាវនៅក្នុងការជេរព្រោះគេសាហាវសពគ្រប់បែបយ៉ាងនៅក្នុងការប្រមាថអសិលធម៌ហើយពួកគេរកវិធីថាពួកគេមិនបានខុសទេប្រើភាសាងាយៗថាពួកគេជេរតែពួកគេនឹងមិនជាប់គុកជាប់ច្រវាក់ទេតែបើយើងជេរប្រមាថតែបើយើងខឹងតែបើយើងអសិលធម៌គឺគេយកនៅអ្វីដែលយើងអសិលធម៌នឹងឯងទៅចាប់យើងដាក់គុកដាក់ច្រវាក់អញ្ចឹងការប្រតិបត្តិសិលសមាធិបញ្ញាការមិនវិនិច្ឆ័យនេះគឺអាចធ្វើឲ្យពួកគេជាប្រភេទបិសាចគឺអស់នៅឥទ្ធិពលពួកគេមិនដឹងថាគួរទប់ទល់អ្វីទៀតសាកពេលយើងជេរតពួកគេចាប់យើងដាក់គុកដាក់ច្រវាក់ភ្លាមចុះបើគេធ្វើឲ្យយើងខឹងប៉ុន្តែយើងចេះគ្រប់គ្រងផ្លូវចិត្តរបស់យើងគេចង់ឲ្យយើងអសិលធម៌តែយើងដាច់ខាតយើងមិនប្រើអក្សរភាសារបស់យើងឲ្យអសិលធម៌ពួកគេរកកន្លែងចាប់កំហុសយើងមិនបានអញ្ចឹងខ្ញុំគិតថានេះគឺជាចំណុចដែលពាក់ព័ន្ធជាមួយនឹងពេលដែលចង់បញ្ចប់នៅជនផ្ដាច់ការឬក៏មានដឹកនាំមន្ត្រីដែលមានចរិតលក្ខណៈមាននេះបិសាចឬក៏ប្រជាពិធដ្ឋណាបងប្អូនជនរួមភាសាមានការចែករំលែកប្រមាណ10នាទីប៉ុណ្ណឹងជាវីដេអូជូនដំណឹងថាពួកខ្ញុំមិនបានផ្សាយរដ្ឋធម្មនុញ្ញដោយសពរដងរហូតដល់ម៉ោង1កន្លះទេណាក្រាបថ្វាយបង្គំលាសូមជម្រាបលាបងប្អូនជនរួមភាសាហើយបងប្អូនជួយជូនដំណឹងដល់បងប្អូនផ្សេងទៀតផងជួយផ្ញើសារថាពួកខ្ញុំមិនបានផ្សាយរដ្ឋធម្មនុញ្ញនោះទេនឹងជួបគ្នាពេលល្ងាចនៅក្នុងការផ្សាយម៉ោង
5 កន្លះជំរាបលា